មានមនុស្សប៉ុន្មានក្នុងលោកដែលធ្លាប់ជួបស្នេហាហើយយកស្រីស្នូទេវតាខាងដឹកស្នេហ៍អង្គនេះស្រីមានតែធ្លាប់អង្គជួបជិតមិនជូរីអង្គនេះមានធម៌មេត្តាបលៃបងបែកបងបាំងស្នេហ៍យើងមកឲ្យអ្នកបងអត់លុតចាស់បងលាប់ខ្លួនឯងរឿងនេះបងធ្វើបាត់បង់បិទជាមានឡើងឡៃឡើងឡៃអាយយកបាត់ថាពីពុយចុងនេះស្រីជុំបែកកាប់ក្នុងលោកជាទឹកក្នុងលោក